ខ្ញុំបាទឈ្មោះហំភាអាយុ50ជាង53ខ្ញុំបាទបានបំពេញការអនុវត្តច្បាប់ក្នុងវិជ្ជាជីវៈមេធាវីនេះគឺរយៈពេល14ឆ្នាំខ្ញុំតាំងពីក្មេងមកខ្ញុំចូលចិត្តជួយគេធ្វើអីចូលចិត្តភាពត្រឹមត្រូវចូលចិត្តស្វែងរកយុត្តិធម៌ជួយអ្នកទន់ខ្សោយអញ្ចឹងណាដោយសារស្ថានភាពប្រទេសជាតិយើងវាឆ្លងកាត់នៅដំណាក់កាលច្រើនហើយក្រោយមកពួកខ្ញុំបានរៀននៅវាឆ្លងកាត់ដំណាក់កាលវាច្រើនដែរណាអញ្ចឹងក្រោយមកវាមាននៅក្នុងឆ្នាំ1993យើងឃើញមានការបោះឆ្នោតមានឃើញការរៀបចំប្រទេសយើងមានសន្តិភាពហើយខ្ញុំគិតថាប្រទេសជាតិយើងត្រូវការអ្នកច្បាប់ត្រូវការពីមុនយើងត្រូវការអ្នកកាន់អាវុធអញ្ចឹងសម័យសង្គ្រាមណាតែក្រោយពីសង្គ្រាមមកយើងកសាងនីតិរដ្ឋយើងត្រូវការអ្នកច្បាប់ត្រូវការមេធាវីត្រូវការចៅក្រមត្រូវការព្រះអញ្ញាដែលមានសមត្ថភាពដើម្បីខ្ល้ายជាមេធាវីមួយរូបបើនិយាយពីប្រវត្តិខ្ញុំវាវែងឆ្ងាយក៏ប៉ុន្តែខ្ញុំនិយាយសង្ខេបដើម្បីឲ្យបងប្អូនឬក្មេងៗចំនួនក្រោយគាត់អាចយកជាបទពិសោធន៍នេះដើម្បី apply ធ្វើជាមេធាវីដើម្បីធ្វើជាមេធាវីមួយរូបគឺយើងត្រូវរៀនចប់វិទ្យាល័យហើយយើងត្រូវប្រឡងបាននីតិល្អគឺនីតិឥឡូវនេះដល់នីតិ B បានចូលរៀននៅសាលាច្បាប់សាលារូលបាទតែសាលាផ្សេងទៀតខ្ញុំអត់បានជ្រាបទេបើសាលារូលគេយកនីតិ B ឡើងបាទនីតិ A នីតិ B បន្ទាប់មកយើងត្រូវរៀនឲ្យចប់បរិញ្ញាបត្រច្បាប់យ៉ាងតិចបរិញ្ញាបត្រច្បាប់ឬក៏បានបណ្ឌិតច្បាប់ឬក៏បណ្ឌិតច្បាប់អាចចូលអូតូម៉ាទិកប៉ុន្តែបើសិនជាយើងបានត្រឹមបរិញ្ញាទេយើងត្រូវវាមាន2វិធីទី1យើងប្រឡងចូលមេធាវីទី2គឺយើងធ្វើរាជការឬក៏យើងធ្វើវិស័យច្បាប់នៅវិស័យឯកជនក៏ដោយប៉ុន្តែវិស័យច្បាប់ប្រទេសយើងធ្វើការធនាគារដែលមានយើងធ្វើផ្នែកច្បាប់អីចឹងទៅណាហើយយើង apply ទៅ apply បានថាយើងដាក់ពាក្យសុំចូលប្រកបវិជ្ជាជីវៈមេធាវីនៅគណៈមេធាវីអញ្ចឹងមិនមែនបានន័យថាយើង apply ចូលហើយជាប់ទេគឺគណៈមេធាវីគេនឹងមើលគេនឹងស៊ើបអង្កេតថាតើយើងមានគុណសម្បត្តិអាចធ្វើជាមេធាវីបានអត់ហើយបានគេប្រជុំសម្រាប់មានក្រុមប្រឹក្សាគណៈមេធាវីគេប្រជុំសម្រេចបាទយើងធ្វើជាមេធាវីមានផលលំបាកហើយក៏មានភាពងាយស្រួលដែរពីព្រោះឯមេធាវីវិជ្ជាជីវៈអញ្ចឹងចំណេះដឹងរបស់យើងវានៅក្នុងខ្លួនរបស់យើងនៅក្នុងគូកបាលរបស់យើងបើយើងរស់ស៊ីនិយាយថាធ្វើ business វាអាចមានខាតវាខ្លះវាខាតវាចំណេញអញ្ចឹងណាប៉ុន្តែមេធាវីគឺគេហៅចំណេះយើងជាប់នឹងប្រាណអញ្ចឹងយើងពេលណាក៏គេត្រូវការយើងដែរនឹងចំណុចដែលវាងាយស្រួលហើយយើងមិននឿយថាចំណាយដើមទុនអីទៅទិញនេះទិញនោះយកមកលក់ដូចយើងរកស៊ីច្រើនពាណិជ្ជកម្មណាប៉ុន្តែក៏វាមានផលវិបាកដែរនៅក្នុងសម័យយើងនេះគេហៅប្រទេសយើងក៏មិនទាន់ការអនុវត្តច្បាប់ក៏មិនទាន់រលូនដែរវាជួបដូចជាបញ្ហារាំងស្ទះនៅតុលាការបញ្ហាបុករលួយបញ្ហាអីចឹងដែលយើងមេធាវីយើងចង់ធ្វើជាមេធាវីដែលស្អាតស្អំហើយយើងទៅធ្វើការជាមួយនឹងប្រព័ន្ធយុត្តិធម៌នៅក្នុងប្រទេសដែលកំពុងអភិវឌ្ឍយើងមានជួបការលំបាកច្រើនប៉ុន្តែការលំបាកទាំងនោះយើងបានរកវិធីធ្វើជាបណ្ដើរយើងអាចជំនះបានច្រើនបាទខ្ញុំធ្វើការពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្របាទថ្ងៃសៅរ៍និងថ្ងៃអាទិត្យអត់ធ្វើការទេហើយម៉ោងធ្វើការរបស់ខ្ញុំគឺត្រឹមតែម៉ោង4ទេបើសិនជាអត់មានការនិយាយថាភ្ញៀវជិះដែលបន្ទាន់ភ្ញៀវខ្លះគាត់បន្ទាន់គាត់ចង់បញ្ចប់កិច្ចការគាត់ទៅចប់ឬធ្វើកងត្រាធ្វើអីគាត់ត្រូវរវល់អីច្រើនចឹងខ្ញុំអាចបន្ថែមធ្វើការលើសមកបានវាមាន2វិធីជាក្រុមខ្ញុំមានបុគ្គលិករបស់ខ្ញុំមុននឹងធ្វើកិច្ចការផ្សេងៗខ្ញុំត្រូវពិភាក្សាជាមួយពួកគាត់បុគ្គលិករបស់ខ្ញុំគាត់ជាជំនួយការរបស់ខ្ញុំគាត់មានតៃតភាពយូរដែរធ្វើមួយខ្ញុំ10ឆ្នាំជាជាងដែរហើយមួយទៀតខ្ញុំមានដៃគូវាហៅ partner អញ្ចឹងយើងរឿងក្តីមួយចំនួនយើងធ្វើជាមួយដៃគូអញ្ចឹងយើងត្រូវពិគ្រោះគ្នាមុននឹងយើងធ្វើអីមួយពិភាក្សាគ្នា call ជួបគ្នាឬក៏យើងណាត់ជួបគ្នាដើម្បីពិភាក្សាថារឿងនឹងយើងត្រូវធ្វើយ៉ាងម៉េចត្រូវធ្វើលក្ខិតអីខ្លះត្រូវពន្យាពេលឬក៏យើងត្រូវតវ៉ាឬក៏យ៉ាងម៉េចបើសិនជាបងប្អូនចង់ខ្លាយទៅជាមេធាវីម្នាក់បងប្អូនត្រូវគេហៅជាមនុស្សម្នាក់ដែលចូលចិត្តអានចូលចិត្តរៀនចូលចិត្តស្វែងយល់បាទបើយើងមិនចូលចិត្តស្វែងយល់យើងមិនចូលចិត្តអានទេយើងមិនអាចក្លាយទៅជាមេធាវីដែលល្អបានទេបាទហើយយើងស្រឡាញ់នៅភាពយុត្តិធម៌
สลายตัวเพียบตรมตรยังทั่วเมื่อตัววิมันอายคลายตัวจีเนี่ยมีนตรอกสลอมมาเนี่ยบัสันจียังทั่วดอยสมอตรองดอยกรุบฉบับตอนได้ยังก็มันสลับมันลมบ่าแก่จีเพียบได้เอาแต่ยังสมอตรองอยู่บนอาทิตย์จนยังทั่วกายออกไปจัดดับใบอาทิตย์จนดอยแก่พิศาฉบับทักกุลกันใดว่าพิศาเนี่ยจิมนุ้ยหาอาทิตย์จนนะจังยังตราแต่ជាមនុស្សម្នាក់ដែលចូលចិត្តរៀនចូលចិត្តស្វែងយល់អ្វីដែលថ្មីថ្មីហើយដូចសម័យនេះគេហៅសម័យបច្ចេកវិទ្យាក៏យើងត្រូវរៀនស្វែងយល់ច្រើនបាទជាចុងក្រោយខ្ញុំសូមផ្ដាំផ្ញើដល់និស្សិតបាទនិស្សិតចុះបាទអ្នកដែលមាននិស្សិតក៏មិនអាចមកធ្វើមេធាវីកើតដែរនិស្សិតឬក៏សិស្សបាទឬក៏ហ្នឹងហើយសិស្សនិស្សិតដែលចង់ក្លាយខ្លួនជាមេធាវីគឺយើងត្រូវតែខំរៀនបាទជាពិសេសមុខវិជ្ជាដែលពាក់ព័ន្ធនឹងជាវិទ្យាសាស្ត្រសង្គមបាទដូចជាខ្សោសិលខ្សោសាសអីហ្នឹងពាក់ព័ន្ធនឹងច្បាប់អីផ្សេងផ្សេងហ្នឹងយើងត្រូវរៀនយើងត្រូវត្រៀមខ្លួនឲ្យហើយហើយយើងត្រូវមានចិត្តស្រឡាញ់វិស័យហ្នឹងដែរបើយើងអត់ស្រឡាញ់យើងធ្វើអត់កើតទេវិស័យនេះគឺអត់ស្រឡាញ់ធ្វើអត់កើតទេព្រោះយើងឆ្លងកាត់នៅឧបសគ្គរាប់រយចម្ពោះនៅក្នុងការធ្វើរឿងក្តីជួនណាយើងជួបជាមួយអ្នកធំជួនណាជួបជាមួយអ្នកមានអំណាចជួបអ្នកមានលុយអញ្ចឹងយើងធ្វើដោយអត់ធ្មត់មែនតើបាទ